្លាច់លោកឡើងគីឡូហ្នឹងហើយប៉ុន្តែយ៉ាងណាក៏ញាតិញោមនៅនឹករលឹកឃើញចំពោះព្រះសង្ឃញាតិញោមបានពិសាឆ្ងាញ់ហើយនឹកឃើញលោកចង់ឲ្យលោកនឹងស្គាល់ឆ្នាំដីគេម្ដងក៏ញាតិញោមច្រើនណាស់ក៏ចង់ឲ្យលោកនឹងបានស្គាល់អាហារប៊ូហ្វេនៅពេញនោះថ្ងៃមុននោះទៅស៊ូស៊ូនោះឡើងងឹតហាងឆ្នាំទៅនោះញាតិញោមខាងអូស្ត្រាលីនិមន្ត500អង្គទៅឆាន់នៅទន្លេវស្សាអីញោមចង់និមន្តលោកទៅឆាន់នៅភូមិក៏បានដែរយកទៅ100ទៅកុំយកច្រើនពេក100ទៅឆាន់គោឡើងភ្នំដល់មើលឬគេនិយាយហ៎អាមិនអាហ្នឹងអាគោឡើងភ្នំអានេះសុកឆ្នាំដីនោះមែនអាគោឡើងភ្នំគោឡើងភ្នំមកក្បីចុះព្រែកហ្នឹងហើយអរគុណណាស់ញាតិញោមបានអញ្ជើញមកឥឡូវស្មាទេសនាឲ្យញាតិញោមស្ដាប់ណាញាតិញោមញាតិញោមអើយស្មាទេសនាល្មាក់ល្មមឲ្យញោមស្ដាប់ឥឡូវ6នាទីកន្លងផុតហើយអញ្ចឹងប្រហែលជាកន្លះម៉ោងអញ្ចឹងទេឲ្យញោមស្ដាប់ចាំស្ដាប់ណាចាំស្ដាប់ណាហ្នឹងហើយស្ដាប់ទេស្ដាប់អញ្ចឹងកុំនិយាយគ្នាណាហ្នឹងហើយអញ្ចឹងតោះស្ដាប់ស្ដាប់ហ្នឹងហើយស្ដាប់តោះខ្មែរលើកឡើងយកនៅរឿងមាត់ឲ្យញោមស្ដាប់មាត់ញោមស្គាល់មាត់ទេមាត់មាត់នោះមោស្អាតតហើយនឹងបតក់មួយលើអានឹងថាមាត់អញ្ចឹងថ្ងៃហ្នឹងទេសនាពីមាត់ស្រួលស្ដាប់ទេស្រួលចាំទេលោកទេពីអីអងអើទេពីមាត់ណាហ្នឹងទេស្រួលស្ដាប់ហ่ะហេតុអីបានថ្មចង់ទេពីមាត់ព្រោះមាត់នេះវាមានសារធាតុមួយគឺពូកែខាងនាំរឿងមាត់ហ្នឹងណាញោមមាត់ហ្នឹងពូកែខាងនាំរឿងសសេរមិនសូវរឿងប្រមាណដែរទេមិនអត់ទេប៉ុន្តែមិនសូវមានរឿងដែរទេតែអារឿងច្រើនគឺរឿងដោយសារមាត់ហ្នឹងមកព្រោះមាត់ហ្នឹងឯណាមាត់អានឹងមាត់ក៏មាត់ហើយលោកអ្នកប្រាជ្ញលោកសសេរពាក្យកំណាព្យមួយលោកថាអន្តាតជាអាចកន្លងបានសុខទុក្ខផងពីព្រោះអន្តាតគេថាអញ្ចឹងហ៎ញាតិញោមចេះហ៎ចេះទេចេះទេចេះមិនមែនទៅអសូវលឺចេះទេចែឥឡូវមើលអាត្មាថាក្បាលកតុយញោមប្រហែលអាចង់អាត្មាថាក្បាលញោមហើយកតុយអន្តាតជាអាចកន្លងទៅអត់សូវស្រស់គ្នាអត់យកតាមដល់ទៀតអន្តាតជាអាចកន្លងណងាបានសុខទុក្ខផងពីព្រោះអន្តាតអើចឹងអន្តាតហ្នឹងវានៅជាមួយមាត់វាកលាស់កលាស់ទៅកលាស់មកបែកមាត់ទាំងព្រឹកណែអាកលាស់មិនស្រួលអញ្ចឹងណែញោមចា
ហើយមួយទៀតលោកអ្នកសពរោះលោកសរសេរពាក្យថាមនុស្សល្ងង់ຕົកបេះដូងនឹងអណ្ដាតរីឯអ្នកឆ្លាតຕົកអណ្ដាតនៅនឹងបេះដូងអើមើលឥឡូវមិនបាច់ឲ្យប្រហើយស្មាឲ្យថាតាមមនុស្សល្ងង់ហើយកុំថាបន្តស្មាឲ្យថាតាមស្មាមនុស្សល្ងង់ຕົកបេះដូងនឹងអណ្ដាតមនុស្សឆ្លាតຕົកអណ្ដាតក្នុងបេះដូងឥឡូវស្មាថាក្បាលញោមប្រហើយក្ដុយមនុស្សល្ងង់មនុស្សឆ្លាតអូអត់ស្រុកគ្នាផងអើម្ដងទៀតមនុស្សល្ងង់ហេមិនឲ្យថាតាមទេឲ្យបើឲ្យកតុយមនុស្សល្ងង់ហ្នឹងហើយមនុស្សល្ងង់ញោមថាទុកបេះដូងនឹងដាតណាស់មកថាម្ដងទៀតណាមនុស្សល្ងង់មនុស្សឆ្លាតទុកបេះដូងដាច់ហូបហ្មងអាល្ងង់ក៏នៅដាច់អាឆ្លាតនៅដាច់ហ្នឹងបើថាមនុស្សល្ងង់ទុកបេះដូងនៅដាច់តើមនុស្សឆ្លាតទុកអណ្ដាតនៅក្នុងបេះដូងវិញអាម្ដងទៀតមនុស្សល្ងង់មនុស្សឆ្លាតអូចេះហើយចេះហើយចេះហើយឥឡូវរំលឹកមេរៀនដើមអណ្ដាតជាអាកន្លងបានសុខទុក្ខផងព្រោះអណ្ដាតហ្នឹងហើយសុខទុក្ខផងព្រោះអណ្ដាតមនុស្សល្ងង់មនុស្សល្ងង់មនុស្សល្ងង់មនុស្សឆ្លាតបានហើយប៉ណ្ណឹងបាច់ទេអីទេទេចប់ទៅមកទៅយើងចេះអត់ទៅហើយទៅតែបុរាណលោកថាមួយទៀតលោកថាមនុស្សយកសម្ដីដំរីយកភ្លុកឃើញទេខ្មែរចងក្រងទុកជាពាក្យប្រដៅនាងនួនក្លំក្នុងឬសីក្លំក្រៅក្លំមនុស្សសម្ដៅត្រង់ពោលពាក្យបិទចេះទេណាចេះទេអើបើចេះមកថាក្បាលខ្ញុំហៅកន្ទុយទៀតមនុស្សយកសម្ដីខ្មែរចងក្រងទុកនាងនួនក្លំក្នុងក្លំមនុស្សសម្ដៅអូចេះអស់ហើយលោយណាស់ថ្ងៃហ្នឹងទេពីមាត់ណាចឹងនិយាយពីមាត់ទៅហើយណោះមានកំណាមមួយទៀតគេថាពាក្យណាមានប្រយោជន៍សំហាស្ដីកំហានិយាយនាំឲ្យសាបសំដីជាការក្លិនកុលាបទោះក្រហមស្ងាបក៏គេស្ដាប់ចេះទេឥឡូវកុំបាច់ក្រៃរាប់កំណាប់អីច្រើនតោះទេរមងទៅនិយាយពីមាត់អណ្ដាតជាអាចកន្លងសុខទុក្ខផងកើតព្រោះអណ្ដាតនៅក្នុងបិដកលេខ56ទំព័រទី2ព្រះអង្គសម្ដែងប្រពលើប្រែតមួយញោមជាខ្ញុំហ្នឹងទេតែប្រែតទៅបានប្រែតមួយឈ្មោះថាសូករៈប្រែតហ្នឹងសូករៈប្រែតឈ្មោះអញ្ចឹងចាំហ៎ចាំហ៎ឈ្មោះអីមិញប្រែតសូករៈប្រែតហ្នឹងហើយចាំហ
ប្រែមានឈ្មោះអីសូកដាក់ប្រែអូកដាក់ប្រែក៏ចាំដែរលោកឯងទេនេះគឺថាមកស្អាតហ្មងប្រែនេះចេះកាលពីមុនមិនមែនប្រែទេកាលពីមុនគាត់នឹងកើតជាព្រះភិក្ខុមកព្រះអង្គសម័យពុទ្ធពនាមកាសបៈមុនពុទ្ធយើងហ្នឹងយើងសមណកោដំក្នុងផាត់តកម្មនេះមានពុទ្ធប្រាស់ម៉ានអង្គ5ឥឡូវប្រាស់បានម៉ានហើយអង្គទី1ពនាមអីកកសន្ធោអង្គទី2អង្គទី3អង្គទី4ហើយនៅបងទៀតពនាមអីចឹងមុនពុទ្ធយើងមកអង្គពនាមកសបោឬកសបៈមែនទេញាតិអើយភិក្ខុនឹងកើតសម័យពុទ្ធពនាមកសបៈលោកបកែសង្រួមញោមសង្រួមគេហៅថាកាយសੰវរៈសង្រួមកាយកាយនឹងគឺសគុតសគមអង្គនឹងណាញោមសគុតសគមណាក់ថ្នមកាយនឹងគឺថាมันសង្រួមកាយញាតិញោមមើលសកម្មភាពដល់ថ្ងៃមនុស្សអត់សង្រួមកាយកាយក្លោះចុះក្លោះឡើងតើបងបោអញ្ចេះអញ្ចោះកាយកលែងវាអត់មានត្រូវនៅក្នុងសក្ខីវ័នប៉ុន្តែកាយរបស់លោកសង្រួមល្អប៉ុន្តែមានតែកាយទេវាចាអត់សង្រួមទេណែញោមញ៉ែនអមឯញ៉ែនអមសង្រួមមកកាយតើវាចាអត់សង្រួមបើភ្នែកដឹងតែជេរហ្មងលោកនឹងណាញោមលោកនឹងមែនលោកនេះលោកនឹងសម័យពុទ្ធកាសបៈនោះបើភ្នែកជេរហ្មងប៉ុន្តែកាយសង្រួមណាគាត់យើងស្មឹងស្មាតល្អដើរក៏សគុតសគមប៉ុន្តែជេរអាក្រក់ហ្មងយោអីក៏ដូចមានមនុស្សធន់ដល់ដែរណាហេសម័យបច្ចុប្បន្នក៏មានដែរខ្លះរូបស្អាតសមស្លូតម៉ែអាយជេរព្រោះមែនទេយោជឿដល់មែនទេណាពេលខ្លះអានិមមែននិយាយប្រសក់ឯណាលោកហ្មងហ្នឹងសម័យនោះពុទ្ធពនាមកាសបៈកាយសង្រួមតែមាត់ជេរហ្មងហើយលោកយាយលោកយាយស្លៀកសសទាំងអស់កុំចឹងណាញោមសទាំងអស់ហ្មងតែជេរចាំស្ដាប់តិចទៀតណាញោមណាចាំស្ដាប់តិចទៀតជេរភិក្ខុផងគ្នាបុកវ៉ាក់បុកវ៉ាក់ជេរនោះជេរកាយស្ងប់ល្អតែមាត់ជេរក្រោយមកអស់អាយុសគត់ទៅលោកនឹងក្រោយវិសគត់ជេរភិក្ខុសង្ឃផងគ្នាអញ្ចឹងសគត់ទៅឆេះនៅនរោអស់ចន្លោះពពុទ្ធមកព្រះអង្គញោមយូរណាស់ឆេះណាញោមញោមញោមឆេះទៅឆេះនរោឆេះនៅនរោឆេះចុកចាប់វេទនាដោយផលកម្មដែលជេរហ្នឹងសេះសល់ផលកម្មមិនទាន់អស់បានបកើតជាប្រែតឈ្មោះសូករៈប្រែតចាំហ៎ចាំឈ្មោះប្រែតមិញហ៎ឈ្មោះអីស
សូករៈប្រែតហើយប្រែតហ្នឹងពីជាតិមុនធ្វើអីជេហើយជាអីជាលោកហើយណាញោមណាកុំស្មាប៊ូអត់លែងរស់ប៊ូលែងរស់ផុយអ่ะចាំត្រៀមកុំអង្គយ៉ាត់លែងរស់ហើដល់មកកើតជាសូករៈប្រែតនេះរូបកាយស្អាតពន្លឺដូចមាសស្អាតណាស់ចេញពីកាយហ្មងពន្លឺតចេញពីព្រះកាយរបស់បោះលោកហ្នឹងប៉ណ្ណិតមិនមែនព្រះកាយទៀតទេលោកទៅជាប្រែតដែរពន្លឺហ្នឹងវាចេញពីកាយរបស់ប្រែតហ្នឹងស្អាតណាស់ប៉ណ្ណិតមាត់ជ្រុះខ្លួនដូចមាសមាត់ដូចជ្រុះមែនដូចជ្រុះទេមាត់ជ្រុះហ្មងអើមាត់ជ្រុះថ្ងៃមួយព្រះនិរទេសលោកនិមន្តចុះពីលើភ្នំកិច្ចកោតមកបណ្ឌបាទស្រាប់តែដល់និមន្តបណ្ឌបាទលោកឃើញសូករៈប្រែតហ្នឹងតែឃើញសូករៈប្រែតក៏លោកមើលឃើញដល់ចក្ខុរបស់លោកលោកប្រសាសួរថាអ្នកឯងហេតុអីក៏មានកាយភ្លឺស្អាតដូចមាសចុះមាត់ណែមិនក៏ដូចជ្រូកអញ្ចឹងសួរប្រែតហ្នឹងអញ្ចឹងណាញោមញាតិញោមលើដែរលើអាដៃហ្នឹងហើយដាច់ភ្លើងប្រែតនោះតបថាប្រែតនោះតបថាបបពិតលោកម្ចាស់បានជាកាយភ្លឺដូចមាសមាត់ដូចជ្រូកដោយសារខ្ញុំកណាធ្លាប់បួសហើយដែលមានកាយភ្លឺល្អនេះដោយការសង្រួមកាយគឺកាយសង្វរៈហើយញោមសង្រួមកាយហើយដែលមានមាត់ដូចជ្រូកនេះមកអំពីប្រកាយជេជេភិក្ខុសង្ឃផងគ្នាទៅបានមាត់ដូចជ្រូកកាយដូចមាសហើយប្រែតនឹងថាសូមលោកម្ចាស់មេត្តាជៀសវាងឲ្យផុតអំពីមាត់អសុរោះនឹងប្រយ័ត្នទៅប្រែតដោយខ្ញុំកណាប្រែតនឹងផ្ដាំញាតិញោមប្រែតនឹងផ្ដាំអញ្ចឹងបើប្រាក់ផ្ដាំអញ្ចឹងថាកុំឲ្យលោកម្ចាស់ប្រើសម្ដីមិនល្អប្រយ័ត្នទៅប្រែតដោយកណានឹងប្រែតផ្ដាំលោកតាមពិតធនធទេលោកស្ដាប់អន្តរើព្រោះប្រែតនឹងធ្លាប់បួសហើយលោកអង្គណានៅស្ដាប់នឹងគឺព្រះនិរទេសព្រះនិរទេសនឹងលោកស្ដាប់លើអញ្ចឹងឲ្យប្រយ័ត្នរឿងមាត់ហ្នឹងប៉ុន្តែមាត់នេះមិនមែនធ្លាក់នរោតែលោកទេណាយាយយាយតាតាញោមញោមអត់សង្រួមក៏ប្រែតដែរមែនមែនញោមបើប្រែតដែរតាប្រែតស្ព័តប្រែតទេប្រែតនំប្រែតប្រែតប្រែតតាប្រែតតែអញ្ចឹងសូករៈប្រែតលោកផ្ដាំមកដល់ភិក្ខុនិរទេសហ្នឹងលោកម្ចាស់ហើយទោះបីកាយស្អាតក៏មិនសប្បាយដែរតែមើលមាត់ទៅជាជ្រូកចឹងណ៎ណាទៅជាមាត់ជ្រូកណ៎ហ្នឹងប្រកែកជេរហើយណាស់ញោមណោះ
មាត់ជ្រូកញោមថ្ងៃជេរអញ្ចឹងបានអាត្មានៅឃើញធរហ្នឹងអាត្មាយកមកទេសពីពាក្យថាមាត់ហ្នឹងឲ្យស្ដាប់បន្តិចហើយយកក៏ពាក្យដែរថាដាតជាអាចកន្លងបានសុខទុក្ខផងព្រោះដាតណែដាតហ្នឹងវាខូចណាសុខនៅដាតអាទុក្ខនៅដាតនិយាយឲ្យស្រួលទៅសុខនិយាយមិនស្រួលទៅគេជេរម៉ែដល់ផ្ទះមែនទេញោមហ្នឹងហើយអត់ដល់ទៅពេលមនុស្សល្ងង់ទុកបេះដូងនឹងអណ្ដាតរីឯអ្នកឆ្លាតទុកអណ្ដាតនៅបេះដូងគេថាយើងនឹងអ្នកល្ងង់បេះដូងនៅអណ្ដាតមិនសូវចេះគិតទេនិយាយហ្មងបោកបាក់បោកវាក់បោកវាក់អាហ្នឹងគេថាអ្នកល្ងង់យកអាបេះដូងនោះមកនៅអណ្ដាតនេះបានន័យថាយកអាការគិតពិចារណានឹងទុកអណ្ដាតអត់សូវគិតមុនទេនិយាយមុនគិតញោមញ៉ែញោមអើយមិនដែរដែរលឺអ្នកដែរជួបប្រទេសអ្នកនិយាយមុនគិតទេនិយាយជេរហែងមកជេរនិយាយមកនិយាយដល់ឡះគេសួររឿងពិតប្រកបគេដឹងអញលឺគេថាដែរណាឃើញទេញោមអាហ្នឹងគេហៅថាមនុស្សល្ងង់ຕົកបេះដូងនៅដាតអត់ចេះគិតបែងឆ្ងាយទេលឺមកពីគេហ្មិចថាប្រាវហើយអាលឺពីគេហ្នឹងយកមកថាហ្នឹងនិយាយពីឆ្ងាញ់អូឆ្ងាញ់ដូចតែឯងទៅឃើញហេតុការហ្នឹងមែនទេឆ្ងាញ់ណាស់និយាយឲ្យវិជ្ជមាត់វិជ្ជកធ្វើដោយអារឿងហ្នឹងយើងជួបនៅហ្នឹងអញ្ចឹងណាញោមតើសួរច្បាស់ថាឯងលឺគេថាទេអញ្ចឹងបើលឺគេថាឲ្យបើវិជ្ជមាត់ម្លេះដោយតែរឿងហ្នឹងពពិតណាស់ណាញោមអញ្ចឹងអាហ្នឹងគេថាមនុស្សល្ងង់ຕົកបេះដូងនៅអណ្ដាតហើយអណ្ដាតនេះណាបើកន្លោះមិនស្រួលជាប់គុកអណ្ដាតនេះបើកន្លោះមិនស្រួលងាប់អណ្ដាតនេះបើកន្លោះមិនស្រួលបែកមាត់អណ្ដាតនេះបើកន្លោះមិនស្រួលលែងគ្នាងាប់ដៃប្រពន្ធដៃប្រពន្ធច្រើនណាស់លែងគ្នាដោយសាររឿងមាត់ហ្នឹងតាមែនទេញោមណោះសួរយាយតាតាចាស់ចាស់ហ្នឹងបានដឹងហើយអានៅកន្លោះទេអាមិនដឹងទេបាទសួរយាយតាតាមានប្តីមានប្រពន្ធហ្នឹងដឹងហើយរឿងឆ្លោះគ្នាប្តីប្រពន្ធអត់សូវឆ្លោះរឿងអីក៏វិមាត់ហ្នឹងមកអានេះដាក់ម៉ាច់តោះអានោះម៉ាច់មកម៉ាច់ចុះម៉ាច់ឡើងបែកអត់ទូទូមួយមាត់ហ្នឹងមកមែនទេញោមហើយអារឿងបែកអូហូស្ទឹងនេះមិនមែនបែកដោយសារអីបែកដោយសារមាត់ហ្នឹងមកអាក្អែកមួយទៅជាក្អែក10រឿង1ទៅជារឿង10រឿង10ចេញទៅរឿង100រឿង100ចេញទៅ1000រឿង1000ចេញមក10000រឿងអញ្ចឹងហ៎ញោមអញ្ចឹងមាត់នឹងក្រែងលោទៅប្រែដូចសូករៈប្រែលើឯងញោមអត់តាន់ទៅណាទេនៅអង្គិច្ចកោកនឹងឡើយទេប្រែហ្នឹងណាញោមមានតាន់ទៅណាឲ្យតែញោមណាទៅប្រែជួបគាត់ហើយជួបសូករៈហើយឲ្យតែសេរីសេរីជេរញឹកអីហ្នឹងដល់ជួបគាត់ហើយជេរញឹកលោឡាញឹកជេរអ្នកមានសិលជេរចាស់ប្រតិចារជេរប្រសង់ជេរមេត្តាបិតាជេរតកូលរៀនច្បងបើមិនមាត់ជ្រុកមាត់វិញញោមមាត់វិញលឺហ្នឹងញោមអញ្ចឹងយើងកុំធ្វើជាមនុស្សល្ងង់
ព្រោះមនុស្សល្ងង់ទុកបេះដូងនៅដាទេរីឯអ្នកឆ្លាតគេទុកអណ្ដាតនៅនឹងបេះដូងបាទនេះថាម៉េចបាទនេះថាអ្នកឆ្លាតអណ្ដាតគេទុកនេះនៅក្នុងពោះវិញណាណាញោមគឺមុននឹងដឹងរឿងអីអណ្ដាតគេទុកក្នុងពោះគេមិនយកមកទុកឯនេះទេហើយគេគិតសិនគេពិចារណាសិនគេយល់សិនតែបានគេនិយាយពិតពិតនិយាយទៅវាប៉ះពាល់គេទេនិយាយទៅវាក្តៅក្រហាយទេហើយនិយាយទៅវាឲ្យអត្តផលលទ្ធផលអីខ្លះសម្រាប់យើងអ្នកនិយាយអាហ្នឹងគេហៅថាអ្នកឆ្លាតគេទុកម្ដាក់នៅក្នុងបេះដូងមែនទេញោមហើយញាតិញោមដែលលើកគេថាបើយើងមិននិយាយក៏គេថាគេមិនដែលថាយើងកដែរតែលើកគេថាអញ្ចឹងឯងអាហ្នឹងមកពីគេថ្លង់ពេកមែនទេញោមបានហើយអ្នកហើយបានហើយបើមិននិយាយគេមិនថាអ្នកឯងកទេយើងឈប់ទៅឈប់មកបានហើយអាហ្នឹងនិយាយពេកមែនទេញោមអញ្ចឹងហ្នឹងមាត់ហ្នឹងអញ្ចឹងហ៎មាត់ហ្នឹងអាក្រក់អាខូចអាមាត់ហ្នឹងនេះសំនាងហើយគេឲ្យមានភ្នែក2ទៅជា2ចំណោះ2មាត់តែ1នោះបើឲ្យមានមាត់2ដូចទៅជាដែរមិនដឹងយ៉ាងណាទេមែនទេញោមហើយញោមអត់មានឆ្ងល់ហ្មងបានមានមាត់តែ1អត់មានសួរម៉ែយើងសួរគាត់សួរម៉ែគាត់ទៅជា2ភ្នែក2អញ្ចឹង2ចំណោះហ៊ុន2សើមាត់មាន1មាត់វាត្រូវ2ដែរតោះនេះ1នេះ1បើត្រូវមែនទេញោមមក2មាត់ណាបើមាន2មិនមែនឈោះគ្នាប៉ុណ្ណឹងទេឈោះខ្លាំងគេដឹងទេណាញោមណាហើយមាត់តែប៉ុណ្ណឹងផងនោះនិយាយស្ដាប់គ្នាមិនសូវបានហើយតែចាប់ដើមអែហ្នឹងអាហ្នឹងទៅហើយកែបន្តិចនោះបោកវាក់អានេះបោកវាក់អានោះបោកវាក់លោកណាទេទេនោះអញនិយាយគ្នាសិនណាបោកវាក់បោកវាក់អាហ្នឹងមាត់មួយផងបើមាត់2ងាប់បាច់ដាក់មីក្រូទេលឺលែងនិយាយហ៎មែនទេញោមមែនអត់អញ្ចឹងបានមានមាត់មួយហ្នឹងអរគុណទៅអរគុណហើយបានមានមាត់មួយភិក្ខុហ្នឹងណាអតីតប្រែកនោះប្រែកនោះភិក្ខុអតីតភិក្ខុហ្នឹងនោះបើសិនតែលោកមានមាត់2បែបអត់តន់មកប្រែកអញ្ចឹងទេនៅរូបឡើយទេបើចេះរហូតនោះតែសំខាន់ល្អបានមាត់មួយយើងចឹងដែរឥឡូវមាត់មានមួយឯណាញោមសុខហើយទុកហ្នឹងវាអាស្រ័យមាត់ណាញោមណាអញ្ចឹងសុខចិត្តធ្វើជាមនុស្សល្ងង់ទុកបេះដូងដាច់ឬក៏សុខចិត្តធ្វើជាមនុស្សឆ្លាតຕົកដាក់នៅបេះដូងញោមយកមនុស្សល្ងង់ຕົកបេះដូងនឹងដាក់ឬក៏យកមនុស្សឆ្លាតຕົកដាក់នឹងបេះដូងយកឆ្លាតទៅមែនទេញោមកុំនិយាយច្រើននិយាយនាំអារឿងទេញោមជឿហ៎ប្តីប្រពន្ធចឹងដែរតាប្តីល្អឲ្យកុំតតមាត់គេប្រយ័ត្នបែកទូសាប់នៅស្ងៀមសិនទៅបើមិននិយាយឲ្យគេមិនថាយើងកដែរមែនទេញោមឯលោកប្តីលោកប្តីក៏អញ្ចឹងដែរបើតាគេល្អអូក៏តតគេទៀតតិចជាចំឡោចោលហោះខានច្រាស់ថាអញ្ចឹងត្មងនោះមែនទេញោមណោះខ្ញុំណោះអូល្អងើងណាស់អាគ្នាបងខឹងដែរមាត់អញ្ចឹងមាត់ណាមាត់ធ្វើឲ្យល្អមាត់ទៅឋានសួគ៌មាត់ធ្វើមិនល្អមាត់ទៅប្រែត
មកទៅនៅរੂមកតែល្អមកនិយាយពាក្យណាមានប្រយោជន៍ដោយអាត្មាលើកំណាបមិញហ្នឹងអាត្មាថាពាក្យណាមានប្រយោជន៍សំហាស្ដីកំហានិយាយនាំឲ្យសាបឃើញទេសំពីការក្លិនកូឡាបទោះកាហែមស្ងាប់ក៏គេស្ដាប់អញ្ចឹងនិយាយអីនិយាយឲ្យមានប្រយោជន៍និយាយអីនិយាយឲ្យបានសាច់ការសម្រាប់អ្នកស្ដាប់និយាយអីគេនាំគ្នាសប្បាយចិត្តដោយសារការនិយាយរបស់យើងនិយាយអីគេរីករាយជាមួយការនិយាយរបស់យើងនិយាយអីគេបានផលដោយសារដែលយើងនិយាយកុំនិយាយអីគេឈ្លោះគ្នាដោយសារយើងកុំនិយាយអីគេលែងគ្នាដោយសារយើងអាហ្នឹងអត់ប្រយោជន៍ទេមាត់នំលើឯងញោមអញ្ចឹងបានគេដាក់មនុស្សយកសម្ដីតម្រៃយកភ្លុកហ្នឹងហោះខ្មែរចងក្រងទុកជាពាក្យបដៅនាងនួនខ្លឹមក្នុងឫស្សីខ្លឹមក្រៅខ្លឹមមនុស្សសម្ដៅក្រងពោលពិតតាពោលពិតខ្លឹមហើយពោលមិនពិតអត់ខ្លឹមទេយល់យល់ញោមមិនដែរស្ងាត់ឈឹងដែរហើយបែបយល់ហ่ะញាតញោមញាតញោមយល់យល់យល់នេះតែតាក់លោកមុនទៅបិណ្ឌបិណ្ឌឲ្យលោកសម្រេចនៅផាត់កិច្ចរបស់លោកហើយវេលាហួសកាលក៏លោកចូលមករកព្រះសម្មាសម្ពុទ្ធកំពុងតែសំដែងពធជាមួយនឹងបរិស័ទនេរតៈក៏លើករឿងហ្នឹងសួរព្រះអង្គថាបើពិតព្រះអង្គដល់ចម្រើនជុំមនុស្សដែលនិយាយហើយនឹងសង្រួមកាយហើយនឹងជេរបតិចហ្នឹងតើកាយស្អាតដូចមាសហើយមាត់ដូចជ្រូកឬក៏ធ្លាក់ប្រែអ្នករត់តើមានពិតប្រកបដែរទេព្រះអង្គសួរអញ្ចឹងហើយព្រះអង្គត្រាស់ថាមនានារតៈសួរតថាគតធ្វើអីក្រៃព្រឹកមិញបានជួបហើយតាឃើញទេញាតិព្រះអង្គដឹងដែរតាមតថាគតដឹងរឿងនឹងយូរហើយតាំងពីបានត្រាស់ម្ល៉េះថាសូកៈប្រែនឹងកើតមានមាត់ដូចជ្រូករាងកាយនឹងគឺដូចមាសតែតថាគតដឹងតែម្នាក់ឯងគឺអត់ប្រយោជន៍និយាយឲ្យគេស្ដាប់ទៅគេមិនសូវជឿឥឡូវបើបាននារតៈឃើញហើយបានជាហេតុការសេចក្តីនេះតថាគតទេសរឿងហ្នឹងតែម្ដងទេទេយាយយោលើករឿងហ្នឹងមកសំដែងទៅហើយសំដែងរឿងហ្នឹងចប់មិញឯងតាំងតាំងដើមឥឡូវមិនចប់មិនរឿងហ្នឹងកាលពិខុនោះលោកកាជាអីមិនយ៉ាងមិញណូអញ្ចឹងមិញណូហើយទេសទេសទៀតបើម៉ោងនេះកន្លងម៉ោងហើយណាទេទេហ្នឹងមិនចប់មែនទេញោមបើហើយចង់ស្ដាប់តភាមកទៀតមកចាំចាំហើយប៉ុណ្ណឹងចោះអញ្ចឹងសូមរក្សាមាត់ទាំងអស់គ្នាណាញោមណាមនុស្សល្ងងហេឲ្យថាតាមមេរៀនមិញនេះមនុស្សល្ងងមនុស្សឆ្លាតមនុស្សល្ងងមនុស្សឆ្លាតមនុស្សល្ងងមនុស្សឆ្លាតនឹងអចាំតែប៉ុណ្្នឹងទៅបានហើយសូមអនុមោទនាការសម្ដែងធម៌ទេសនាចប់ប៉ុណ្ណេះអេវ៉ាំង